សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូទី4របស់ខ្ញុំនៃការទិញទំនិញអនឡាញតាមរយៈ website Aliexpress បាទនៅក្នុងវីដេអូទី4នេះបាទខ្ញុំនឹងធ្វើជំនួសសងនៅលើវីដេអូទី3ដោយសារតែវីដេអូទី3នៅភាគចុងក្រោយនៃវីដេអូទី3គឺមានបញ្ហាទាក់ទងនឹង sound បាទទាក់ទងនឹង sound ដែលស្ដាប់អត់បាន record អត់បានចឹងហើយវីដេអូនេះខ្ញុំសូមបង្ហាញជូនទាក់ទងនឹងការប្រើប្រាស់ app នៅលើ Aliexpress ហើយនិង Parcels ទាក់ទងនឹងការកំងទិញបន្ទាប់ពីយើងធ្វើការកំងទិញរួចហើយយើងទូទាត់រួចហើយយើងនឹងទទួលបាន track number ពីខាងអ្នកលក់មកវិញអញ្ចឹងយើងអាចចូលមើលតាមរយៈ app Aliexpress បានបាទឥឡូវខ្ញុំមាន app នឹងហើយយើងចូលមកកាន់ app នឹងហើយយើងធ្វើការ sign in ទៅលើ account របស់យើងបើសិនជាបងប្អូនអត់ទាន់មាន account ទេបងប្អូនអាចធ្វើការ sign up បានបាទឥឡូវយើងចូលទៅកាន់ account របស់យើងហើយយើងចូលទៅកាន់ order កន្លែង order នេះយើងចុចកន្លែង ship នេះបន្ទាប់មកយើងនឹងឃើញអីវ៉ាន់ដែលយើងកំពុង process ហ្នឹងហើយយើងចុចលើ tracking យើងទៅតាមដានអីវ៉ាន់របស់យើងតើមកដល់ណាហើយបាទនេះគំនូសពណ៌បៃតងបានមកដល់ចិត្តពាក់កណ្ដាលផ្លូវហើយបាទយើងអាច estimate មើលថាអីវ៉ាន់មកដល់ណាពេលដែលចំណុចយន្តហោះនឹងពណ៌សនឹងមកដល់ក្រោមនេះមានទំនិញយើងមកដល់កម្ពុជាហើយបាទគឺយើងមានភាពងាយស្រួលក្នុងការមើលនៅលើ app បានផងដែរបាទឥឡូវខ្ញុំនឹងបង្ហាញជូននៅលើ app មួយទៀតដែលបងប្អូនអាចធ្វើការយកលេខ tracking number នេះខាងលើនេះ LP tracking number វាជាប្រភេទ number ផ្សេងគ្នាបងប្អូនអាចចុច copy ខាងឆ្វេងនេះខាងស្ដាំនេះបាទយើងចុច copy មក tracking number copied successfully ហើយយើងទៅកាន់ app មួយទៀតបាទទៅកាន់ app មួយទៀតគឺ app Parcel នេះយើងធ្វើការ download នៅលើ Play Store បាទឥឡូវខ្ញុំសូមធ្វើការបើកបាទដោយសារតែខ្ញុំធ្វើការបញ្ចូលព័ត៌មានទាក់ទងនឹង tracking number របស់ខ្ញុំហើយទើបវា load ចេញបែបនេះបើសិនជាបងប្អូនអត់ទាន់បានដាក់បញ្ចូលទេបងប្អូនចុចសញ្ញាបូកខាងក្រោមនេះហើយយើងផាសនេះដោយសារយើងផាស automatically ទៅ tracking number new parcel ហ្នឹងហើយយើងដាក់ឈ្មោះទំនិញរបស់យើងមកមិនបាច់ដាក់ក៏បានឬក៏ដាក់ក៏បានតែយើងដាក់យើងស្រួលចាំទៅបើសិនជាយើងមានការកំងទិញច្រើនយើងងាយស្រួលក្នុងការចំណាំផងដែរហើយយើងចុចដានមកតែដោយសារខ្ញុំមានហើយខ្ញុំនេះគឺជា USB charger ដែលខ្ញុំធ្វើការកំងទិញកាលពីថ្ងៃទីយើងចុចចូលមើលមកកាលពីថ្ងៃទី27 July ឥឡូវដល់ថ្ងៃទី1ហើយព័ត៌មានអាប់ដេតគឺត្រឹមថ្ងៃទី29ទេវារំលងដូចជា2-3ថ្ងៃហើយអត់ទាន់អាប់ដេតនឹងទេថ្ងៃនេះយើងអាចចុចធ្វើការអាប់ដេតដោយយើងអូសមកក្រោមអញ្ចឹងទៅវានឹងធ្វើការអាប់ដេតបើសិនជាមានការអាប់ដេតព័ត៌មានទាក់ទងនឹងទំនិញរបស់យើងបាទ app នេះគឺមានភាពងាយស្រួលក្នុងការតាមដានទំនិញបែបនេះគឺយើងមិនបាច់ចូលទៅ app Aliexpress ហើយចុចចូល account ចុចចូល line ship ពីបៃតង order យើងអាចមើលតាម app នេះទាក់ទងនឹងទំនិញរបស់យើងបាទចំពោះ app Aliexpress នេះឥឡូវខ្ញុំបែកទៅក្រោយវិញបាទចុច home អូខេទាក់ទងនឹង app Aliexpress គឺដូចទៅនឹងលើ website ផងដែរគឺមានភាពងាយស្រួលយើងអាចជ្រើសរើសទំនិញធ្វើការ order គាត់យើង register account របស់យើងមកជាការស្រេចដោយសារខ្ញុំប្រើប្រាស់ computer ច្រើនជាងទូរស័ព្ទដូច្នេះខ្ញុំធ្វើការ order តាម website នៅលើ computer វិញចំពោះបងប្អូនដែលប្រើប្រាស់ទូរស័ព្ទយើងអាចធ្វើការកំងទិញនៅលើទូរស័ព្ទដៃផងដែរបាទគាត់នៅលើទូរស័ព្ទវារៀងទូចបន្តិចតែបើយើងមានជំរើសប្រើ computer យើងប្រើលើ computer ក៏វាងាយស្រួលមួយយ៉ាងដែរអាស្រ័យទៅលើចំណង់ចំណូលចិត្តនិងអ្វីយើងមានបាទអូខេតកតងបើសិនជាមានឱកាសក្រោយក្នុងការកំងទិញអីវ៉ាន់ខ្ញុំនឹងធ្វើការបង្ហាញជូនតកតងនឹងការ order នៅលើ order អីវ៉ាន់ពីទំនិញពី Aliexpress តាមរយៈប្រើប្រាស់ទូរស័ព្ទដៃវិញជូនបងប្អូនទាំងអស់គ្នាឲ្យបានដឹងបាទអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនទាំងអស់គ្នាសង្ឃឹមថានេះគឺជាគន្លឹះខ្លីបន្តិចបន្តួចក្នុងការជួយដល់បងប្អូនទាំងអស់គ្នាដែលគាត់មិនធ្លាប់ទិញ
ឬក៏គាត់មានចម្ងល់តាក់ទងនឹងការទិញអនឡាញទិញអីវ៉ាន់ពី Aliexpress បាទបើសិនជាមានសំណួរអ្វីបងប្អូនអរគ្នាអាច comment នៅខាងក្រោមវីដេអូបានយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទអរគុណច្រើនសូមជម្រាបលា